ស្នេហាលោកពិតកុំណាចណាស់អូយមនុស្សខ្លាំងឈឺចាប់ក្រំគ្រាមនុស្សស្រឡាញ់គ្ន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 ា លោកពិតកុំណាចណាស់អូយមនុស្សខ្លាំងឈឺចាប់ក្រំគ្រាមនុស្សស្រឡាញ់គ្នាហេតុអ្វីមិនអោយបានជួបគ្នាមិនដេចក៏ខំទៀតធ្វើបាបសត្វមិនដេចក៏ផ្ដន់ទៀតធ្វើបាបសត្វលោកម្លេះ ជួបគ្នាគឺជានិស្ស័យបែកគ្នាមិនមែនជាព្រហ្មលិខិតទេប៉ុន្តែវាជាការសម្រេចចិត្តរបស់មនុស្សម្នាក់ឬក៏ពីរនាក់ដែលលែងចុះសម្រុងនឹងគ្នាឬក៏មិនអាចបន្តដំណើរជាមួយគ្នានៅលើផ្លូវមួយនេះទៀតបានគ្មានអ្នកណាខុសហើយក៏គ្មានអ្នកណាត្រូវដែរព្រោះពួកយើងសុទ្ធតែបានខិតខំប្រឹងប្រែងថែរក្សាវារៀងៗខ្លួនអរគុណសម្រាប់ពេលវេលាកន្លងមកហើយក៏សង្ឃឹមថាការចាក់ចែងនេះនឹងធ្វើឲ្យអ្នកណាល្អប្រសើរជាងមុនអ្វីៗដែលបានកើតឡើងហើយសូមទុកវាជាអនុស្សាវរីយ៍មួយដែលល្អ ញញឹមនៅពេលដែលយើងគិតដល់វា។